ប្រាំវិរេធនំទៅលួសកំសាយត្រពូប្រាំវិរេធនំទៅលួសអង្កែបនឹងទីពួកវាលួចជួបកាន់ឆាអង្កែបនឹងទីពួកវាលួចជួបកាន់ឆាជាក្បាលខ្មៅវិញនឹមពីងគួយផកស្រាជាក្បាលខ្មៅវិញនឹមពីងគួយផកស្រាស្រវឹងមិនដេញភាសាវិញគេមិនណាយតោះគេស្រវឹងមិនដេញភាសាវិញគេមិនណាយតោះគេសត្វញីក៏ក្លៃស្រីរត់រួតមេសត្វញីក៏ក្លៃស្រីរត់រួតមេកកាយជីស្រែនឹងកប់ក្លោស្រាទូកកាយជីស្រែនឹងកប់ក្លោស្រាទូអាជាក្បាលខ្មៅវិញក្លៅមូហូអាជាក្បាលខ្មៅវិញក្លៅមូហូប្រជូលស្រាធូបំមុខក្បាលស្រូមាមប្រជូលប្រងក្បូបំមុខក្បាលស្រូមាមត្រូវនៅថ្ងៃទី
อพรำจะบังบองโคนยืนจังสบายนั้นมึงเจอเนื้อเสียงจังเตาแต่หางนะฮะลูกยีจีพรำประมาณนี้มันยอมประมาณRobot serong hai.
ពីចាំងក្រលេកបងមកក្តិចខំតែម្ដងតាឲ្យបងទ្រាំម្ដេចបានយីអស់ពីចាំងក្រលេកបងមកក្តិចខំតែម្ដងតាឲ្យបងទ្រាំម្ដេចបានទ្រាំមិនបានមិនបានមិនបានព្រមទៅកលយានមិនបានទេអូនជប់នេះសងសឹកហើយyou
ធ្លាប់តែសុបាយធ្លាប់តែហឺហាឥឡូវកន់ខ្លួនស្ទួនពីទៅហើយដោះស្រាយមិនរួចទេលោកឯងលោកមានប្រពន្ធមួយណែមិនសូវព្រួយកង្វល់ក្នុងចិត្តសុបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់ជួយមើលផងចុងទីមួយវាកាជីភីវិឆ្នាសាហាវខ្លាំងណាស់មិនដែលប្រទាំងទីណាលោកអើយសាហាវខ្លាំងណាស់មិនដែលប្រទាំងទីណាលោកអើយទៅផ្ទះទីមួយលោកស្រីទីពីរគេខឹងសម្បាទីមួយឆ្លើយថាជាប្តីពេញច្បាប់មានកូន2 3ទីទីលោឡាថាណែលោកប្រុសលោកឯងជាប្តីកូនខ្ញុំប្រុសស្រីទាំងពីរទាំង3លោកគិតយ៉ាងណាកូនខ្ញុំប្រុសស្រីទាំងពីរទាំង3លោកគិតយ៉ាងណាខាងណែ
ះក៏កូនទាំងនោះក៏កូនវង្វេងហើយខ្ញុំលុយចាយក៏ធំប្រាក់ហែក៏តែចង់ជូនលីលីបាក់ស្រាយមិនចេញបាក់ចិត្តណាស់មានតែផឹកស្រាទៅផ្ទះមួយណាទៅវង្វស្រាដេកលក់ធ្វើហីទៅផ្ទះមួយណាពេលទៅវង្វស្រាដេកលក់ធ្វើហីអាយបកកែអញពុំអត់លបបាទាំងពីរដាក់អស់3 4ដបឲ្យមិនស្វឹងសោះអូច្រឡំសូដាសោះមានប្រពន្ធមួយណែមិនសូវព្រួយកង្វល់ក្នុងចិត្តសបាយភ្លេចគិតមានប្រពន្ធពីរស្មានថាស្រួលណាស់ជួយមើលផងចុះទី1វាកាជា2វាខ្លាចសាហាវខ្លាំងណាស់មិនដែលប្រទះទេណាលោកអើយសាហាវខ្លាំងណាស់មិនដែលប្រទះទេណាលោកអើយទៅផ្ទះទី1ទៅទី2គេខឹងសម្បាទី1ឆ្លើយថាជាដីពេញច្បាប់មានកូន2 3ទី2លូឡាថាណែលោកប្រុសលោកឯងជាប្តីកូនខ្ញុំប្រុសស្រីទាំង2ទាំង3លោកគិតយ៉ាងណាខ្ញុំប្រុសស្រីទាំង2ទាំង3លោកគិតយ៉ាងណាខាងណេះក៏កោតខាងនោះក៏កោតវិញហើយខ្ញុំលុយចាយក៏ធំប្រាក់ខែក៏តែចង់ពួតនីលីបាក់ស្រាយមិនចេញបាក់ចិត្តណាស់មានតែផឹកស្រាទៅផ្ទះមួយណាពេលស្វឹងស្រាដេកលក់ធ្វើភ្លឺទៅផ្ទះមួយណាពេលស្វឹងស្រាដេកលក់ធ្វើហីកុំអាមី
ราบตามตรองทันเรียนรู้ทุกท้อที่ลองเมียเก่ารอดีอาดูเยยกมโลลาคลังทางตั้งกี่โพนใจคลาเกได้หรือไออาเบยกลอยจันทร์เด็ดเบอร์มุ้งโดนใจบองจะจูบจูบมาเก็บกูลอยจะจูบจูบมาแต่ไม่คุยเมื่อกี้อยู่เดิมบองอัดฟองเป็นบ้านเอาเป็นนี้บอกสัญญา
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.